ការធ្វើសង្គ្រាមបើសិនតែយើងប្រើតែទ័ពកម្លាំងថ្មើរជើងគឺយើងមិនអាចយកឈ្នះសត្រូវបានទេដូច្នេះយើងត្រូវពឹងផ្អែកលើជាមួយនឹងសពាវុធដែលមានលក្ខណៈធន់ធ្ងន់ដូចជាប្រភេទកាភ្លើងធំប្រភេទរថក្រោះដូច្នេះនៅក្នុងវីដេអូនេះខ្ញុំនឹងលើកយកប្រព័ន្ធកាភ្លើងធំចល័តរបស់ទូគីមួយប្រភេទមកចែកជូនពុកម៉ែបងប្អូនបានទស្សនាឲ្យបានស្គាល់ចង់ដឹងថាតើវាមានសមត្ថភាពយ៉ាងណាវាមានឥទ្ធិពលយ៉ាងណាមកតាមដានទស្សនាជាមួយខ្ញុំបាននៅក្នុងវីដេអូនេះទាំងអស់គ្នាប្រព័ន្ធកាភ្លើងធំចល័ត T155 Fertina គឺជាប្រព័ន្ធកាភ្លើងធំស្វ័យចល័តទំហំ155មីលីម៉ែត្រដែលផលិតដោយប្រទេសទូគីវាត្រូវបានគេចាត់ទុកថាជាប្រព័ន្ធកាភ្លើងធំចល័តដែលមានប្រសិទ្ធភាពបំផុតមួយនៅក្នុងពិភពលោកដោយសារមានសមត្ថភាពបាញ់បានឆ្ងាយមានភាពសុក្រឹតខ្ពស់និងភាពបត់បែនក្នុងសមរភូមិ Fertina ដំឡើយត្រូវបានគេរចនាឡើងដោយផ្អែកលើបច្ចេកវិទ្យារបស់ប្រព័ន្ធ K9 Thunder របស់កូរ៉េខាងត្បូងប៉ុន្តែត្រូវបានកែលម្អយ៉ាងខ្លាំងដោយឧស្សាហកម្មយោធាទូគីដើម្បីឲ្យមានលក្ខណៈសម្បត្តិពិសេសផ្ទាល់ខ្លួនហើយនេះគឺជាចំណុចសំខាន់ដែលធ្វើឲ្យ T155 Fertina ក្លាយជាសពាវុធដ៏មានឥទ្ធិពលសមត្ថភាពបច្ចេកទេសទំហំកណ្ដុង155មីលីម៉ែត្រល្បឿនបាញ់អាចបាញ់បានអតិបរមា6ទៅ8គ្រាប់ក្នុង1នាទីអាចបាញ់បាន3គ្រាប់ក្នុងរយៈពេលត្រឹមតែ15វិនាទីរយៈចម្ងាយបាញ់គ្រាប់ធម្មតាអាចបាញ់បានចម្ងាយប្រហែល30គីឡូម៉ែត្រគ្រាប់មានជំនួយពីម៉ាស៊ីនរុញអាចបាញ់បានរហូតដល់40គីឡូម៉ែត្រភាពបត់បែននឹងការចល័តល្បឿនវាអាចធ្វើដំណើរក្នុងល្បឿនអតិបរមាប្រហែល60គីឡូម៉ែត្រក្នុង1ម៉ោងរយៈចម្ងាយប្រតិបត្តិការអាចធ្វើដំណើរបានចម្ងាយប្រហែល480គីឡូម៉ែត្រការដាក់ពង្រាយវាអាចដាក់ពង្រាយដើម្បីបាញ់និងដកថយក្នុងរយៈពេលត្រឹមតែប៉ុន្មាននាទីប៉ុណ្ណោះនេះមានន័យថាវាអាចបាញ់កំទេចគោលដៅហើយចាក់ចេញពីទីតាំងភ្លាមដើម្បីគេចចេញពីការវាយបករបស់សត្រូវប្រព័ន្ធគ្រប់គ្រងការបាញ់ដោយប្រព័ន្ធកុំព្យូទ័រ Fertina ប្រើប្រាស់ប្រព័ន្ធអេឡិចត្រូនិកទំនើបជាច្រើនដែលផលិតដោយក្រុមហ៊ុនទូគី Aselsan ប្រព័ន្ធគ្រប់គ្រងការបាញ់ដោយស្វ័យប្រវត្តិអនុញ្ញាតឲ្យមានភាពសុក្រឹតខ្ពស់ក្នុងការបាញ់កំទេចគោលដៅប្រព័ន្ធនាំផ្លូវជួយឲ្យក្រុមប្រតិបត្តិការអាចកំណត់ទីតាំងរបស់ខ្លួននិងគោលដៅយ៉ាងរហ័សការទំនាក់ទំនង Digital អាចធ្វើឲ្យវាធ្វើការទំនាក់ទំនងជាមួយទីបញ្ជាការនិងប្រព័ន្ធការពារអាកាសផ្សេងទៀតយ៉ាងរលូនបទពិសោធន៍ក្នុងសមរភូមិពិត T155 Fertina បានបង្ហាញសមត្ថភាពយ៉ាងអស្ចារ្យនៅចំនួនជាច្រើនការប្រយុទ្ធនៅស៊េរីវាត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយដើម្បីគ្រប់គ្រងទ័ពថ្មើរជើងរបស់ទូគីក្នុងការបាញ់កំទេចទីតាំងនិងកម្លាំងសត្រូវចំនួននៅតំបន់ផ្សេងវាបានបង្ហាញពីប្រសិទ្ធភាពក្នុងការបាញ់កំទេចគោលដៅជាច្រើនប្រភេទរួមទាំងរថពាសដែកទីបញ្ជាការនិងកាំភ្លើងធំរបស់សត្រូវ T155 Fertina មិនមែនជាប្រព័ន្ធកាំភ្លើងធំដែលថ្មីបំផុតនោះទេប៉ុន្តែវាគឺជាប្រព័ន្ធដែលមានប្រសិទ្ធភាពបំផុតបើធៀបនឹងតម្លៃនិងមានភាពងាយស្រួលក្នុងការប្រើប្រាស់ក្នុងសមរភូមិជាក់ស្ដែងនេះគឺជាសមត្ថភាពរបស់ប្រព័ន្ធកាំភ្លើងធំ T155 Fertina ប្រសិនបើកម្ពុជារបស់យើងមកទិញបន្ថែមដើម្បីជាជំនួយដល់កម្លាំងថ្មើរជើងរបស់យើងតើបងប្អូនយល់យ៉ាងណាកុំភ្លេច comment នៅខាងក្រោមវីដេអូ